ចាត់ដាក់អនុវត្តទៅតាមការណែនាំក៏ដូចជាបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលរដ្ឋបាលខេត្តកំពតគឺបានរៀបចំនៅអគារចំនួន3កន្លែងបន្ថែមទៀតសម្រាប់ត្រៀមទុកធ្វើចតុល័យស័កប្រជាពលរដ្ឋដែលវិលត្រឡប់មកពីធ្វើការនៅក្រៅប្រទេស នៅថ្ងៃទី25ខែកុម្ភៈអាយឧត្តមជឿតៃអភិបាលខេត្តកំពតព្រមទាំងថ្នាក់ដឹកនាំខេត្តនិងមន្ត្រីអង្គភាពពាក់ព័ន្ធបានចុះពិនិត្យទីតាំងអគារមួយចំនួនដែលរដ្ឋបាលខេត្តកំពតគឺបានត្រៀមសម្រាប់ធ្វើចតុល័យស័កនៅក្នុងករណីដែលមានប្រជាពលរដ្ឋវិលត្រឡប់មកពីធ្វើការនៅក្រៅប្រទេសជាពិសេសពលករវិលត្រឡប់ពីធ្វើការនៅប្រទេសថៃដែលអាចមានចំនួនច្រើននៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាពេលខាងមុខនេះ
នៅអគារចាស់មន្ទីរសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បត្តិខេត្តនៅក្នុងភូមិសវណ្ណសាគរសង្កាត់កំពង់កណ្ដាលក្រុងកំពតទី2នៅសហគមន៍អ្នកផលិតអំបិលកំពតនិងទី3នៅមជ្ឈមណ្ឌលអភិវឌ្ឍន៍ស្ត្រីខេត្តដែលទីតាំងទាំងពីរនេះគឺស្ថិតនៅក្នុងភូមិជុំគ្រៀលឃុំជុំគ្រៀលស្រុកទឹកឈូខេត្តកំពតដែលមានបន្ទប់ប្រមាណជា 70 ទៅ80%ខណៈដែលកន្លែងរដ្ឋបាលចាក់គឺខណៈដែលកន្លងមករដ្ឋបាលខេត្តបានត្រៀមបន្ទប់នៅតាមមន្ទីរពេទ្យបង្អែកចំនួន5ដែលមានបន្ទប់សរុបប្រមាណជា170បន្ទប់នោះឯឧត្តមជឿតៃបានបញ្ជាក់ថាបញ្ហាការឆ្លងរាលដាលដល់ជំងឺកូវីដ-19នៅតែជាបញ្ហាសកលដែលពិភពលោកកំពុងបន្តរួមគ្នាប្រយុទ្ធប្រឆាំងជារៀងរាល់ថ្ងៃដែលឡែកកម្ពុជា សម្រាប់ឌីជហ៊ុនសែននាយករដ្ឋមន្ត្រីតែងតែយកចិត្តទុកដាក់យ៉ាងខ្លាំងនៅក្នុងការគ្រប់គ្រងស្ថានភាពយ៉ាងណាមិញរដ្ឋបាលខេត្តកំពតគឺតែងតែបានចូលរួមអនុវត្តដោយយកចិត្តទុកដាក់បង្ការទប់ស្កាត់ចំពោះបញ្ហាជំងឺឆ្លងកូវីដ-19នេះជាប្រចាំផងដែរ ជាស្ដែងការជ្រើសរើសទីតាំងថ្មីបន្ថែមសម្រាប់ការធ្វើចតុល័យស័កនេះ គឺជាការអនុវត្តស្របទៅតាមអនុសាសន៍ណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលដើម្បីធានាទៅដល់ដំណើរការធ្វើចតុល័យស័កនៅក្នុងករណីដែលមានប្រជាពលរដ្ឋនៅក្នុងខេត្តបានវិលត្រឡប់ពីក្រៅប្រទេសជាពិសេសគឺពលករមកពីប្រទេសថៃដែលអាចនឹងមានចំនួនច្រើននៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះ ឯឧត្តមក៏បានសំណូមពរនឹងណែនាំដល់មន្ត្រីអង្គភាពជំនាញនិងអាជ្ញាធរមូលដ្ឋានគឺត្រូវរួមសហការគ្នាឲ្យបានល្អនៅក្នុងការរៀបចំទីតាំងអគារថ្មីបន្ថែមទៀតឲ្យបានសមរម្យមានទាំងទឹកភ្លើងនិងបន្ទប់សម្រាកស្អាតប្រកបដោយអនាម័យនិងបរិស្ថានល្អ